រាត្រីដែលបានជួបនឹងនួនឡងនៅបាត់ដំបងមាត់ស្ទឹងសង្កាយើងទាំងពីរនាក់សេចក្ដីស្បត់ស្បាយក្រោមដួងព្រះខែរះពេញបរមីរៀមលូកដៃអោបក្រសោបកាហីអូនរាត្រីស្ងាត់សូនដោយស្នេហ៍ភក្តីភាំងអើយភាំងអូនញញឹមមានន័យប្រហើរក្លិនស្រីជាប់នឹងដៃបងរីហេត្រីរណោចដូចផ្ដាមនឹកពើសល់តែតាវ៉ៅសោះសាប់ឆ្លើយឆ្លងជុំនួងទៀងអូនដែលធ្លាប់សាសងនៅបាត់ដំបងមាត់ស្ទឹងសង្កាសូមផ្ដាំតាមទឹកព្រះនឹកតាមខ្យល់ឲ្យឆោមនេះមុលមុលមករកស្នាដូចរីត្រីកាលពេញបរមីខានេះស្ទឹងសង្កែក្រុងបាត់ដំបងត្រីកាពេញបរមីខា